សប្តាហ៍មុនលេខកំពូលកម្ពុជា ISI ឡើងមកលេខ10ខណៈដែលការប្រជែង Top 4 កាន់តែតានតឹងចំណែកសប្តាហ៍នេះវិញតើនឹងទៅជាយ៉ាងណាការប្រកួតសប្តាហ៍ទី23នៃជម្រើសជើងឯក Cambodia Premier League 2025-2026 បានបញ្ចប់ដោយលទ្ធផលគួរឲ្យចាប់អារម្មណ៍ច្រើនខណៈដែលក្រុមកំពូលតារាងបន្តបង្ហាញភាពខ្លាំងនិងក្រុមតំបន់ Top 4 កណ្ដាលតារាងកំពុងប្រជែងគ្នាខ្លាំងជាពិសេសគឺសម្រាប់តំណែង Top 4 សម្រាប់សរុបលទ្ធផលសប្តាហ៍ទី23ការប្រកួតដ៏តានតឹងនៅទីលាន Akirohito រវាងម្ចាស់ផ្ទះអង្គរ Tiger ជាមួយនឹងភ្នំពេញ Crown ដែលបញ្ចប់លទ្ធផលស្មើគ្នា0-0 ចំណែកឯភ្នំពេញ Crown គឺព្យាយាមវាយសម្រុកយ៉ាងខ្លាំងក៏ប៉ុន្តែមិនអាចបំបែកខ្សែការពារដ៏រឹងមាំរបស់ម្ចាស់ផ្ទះបាននោះទេរីឯនាគខៀវបឹងកេតវិញទទួលជ័យជំនះដើម្បីមានឱកាសនៅក្នុងការប្រជែង Top 4 ដោយបានយកបាន3ពិន្ទុពី Nagawal ចំណែកឯក្រុមប្រកាន់រាជស្វីរៀងនៅតែបន្តបង្ហាញភាពខ្លាំងរបស់ខ្លួនយកឈ្នះ2-0ទៅលើ MOI កំពង់ដេវ៉ានិងបន្តឈរលេខ1ក្នុងតារាងដាច់ក្រុមលេខ2ភ្នំពេញ Crown រហូតដល់7ពិន្ទុហើយបើក្រឡេកទៅមើលលទ្ធផលការប្រកួតក្នុងតំបន់5ខាងក្រុមខាងក្រោមវិញគឺការប្រកួតមានគ្រាប់បាល់ច្រើនបំផុតនៅក្នុងសប្តាហ៍នេះគ្រីវងយកឈ្នះ3-2ទៅលើកងយុទ្ធពលខេមរៈភូមិន្ទរីឯ ISI ដង្កល់សែនជ័យគឺបានបង្ហាញការវាយសម្រុកក្នុងការប្រកួតក្រៅដីខ្លាំងដោយរកបានគ្រាប់បាល់4គ្រាប់ទល់នឹង Live ខេត្តប្រសែននុនិងយកជ័យជំនះសំខាន់ឡើងមកឈរលេខ10វិញក្នុងតារាងចំណាត់ថ្នាក់យោងតាម The Cambodia Premier League បានឲ្យដឹងថាស្ថានភាពតារាងពិន្ទុក្រោយបញ្ចប់សប្តាហ៍ទី23ប្រកាសរាជស្វ័យរៀងមាន54ពិន្ទុភ្នំពេញ Crown មាន47ពិន្ទុអង្គរ Tiger មាន37ពិន្ទុ Nagawal មាន35ពិន្ទុបឹងកេត35ពិន្ទុហើយ MOI កំពង់ដេវ៉ាមាន30ពិន្ទុតំបន់5ក្រោមខាងក្រោមគឺវិសាខាមាន29ពិន្ទុគិរីវង្សសុកសែនជ័យ17ពិន្ទុកងយុទ្ធពលខេមរៈភូមិន្ទ17ពិន្ទុ ISI ដង្កល់សែនជ័យ12ពិន្ទុ Live ខេត្តប្រសែននុ10ពិន្ទុសរុបព្រឹត្តិការណ៍សប្តាហ៍នេះស្វ័យរៀងបន្តគ្រប់គ្រងកំពូលតារាងដោយមានគម្លាត7ពិន្ទុពីក្រុមលេខ2ការប្រជែង Top 4 កាន់តែតានតឹងខណៈដែល Nagawal និងបឹងកេតមានពិន្ទុស្មើគ្នាតំបន់ខាងក្រោមកំពុងប្រកួតប្រជែងយ៉ាងខ្លាំងដើម្បីគេចផុតពីតំណែងបាត់តារាងនេះខ្ញុំវិកីពី Big News